អានយើងបាច់រត់អ្នកជំនាញអីមកមើលទៅជាមើលតែគ្នាឯងទៅប៉ុណ្ណឹងនេះនេះនេះឃើញហើយយើងយកតាន់លំអៀងជាមួយនឹងខ្សែបន្ទាត់បន្តិចអត់ផងនេះនេះមើលខ្សែបន្ទាត់កាន់តែស៊ូមទៅកាន់តែណែមានតែចង់ចូលដីគេបន្តិចខ្ញុំក៏ចោទទៅអ្នកដែលសារព័ត៌មានដែរគឺមិនគួរផ្សព្វផ្សាយទៅសម្ភាសទៅយកអាសាខុសអញ្ចឹងយកទៅផ្សាយទេដូច្នេះជាកំហុសឆ្គងគឺកំហុសឆ្គងនៃការមិនចេញសារនេះអីខ្ញុំក៏ដៅឮពីគេមកដែរទេថាអីនៅរឿងកាត់អីស្អីចូលដីគេនោះណាដើមនោះចេះតែឆោតទៅទេធម្មតាតែធ្វើធម្មយាត្រាទៅមិនម្នាក់ពីរអីច្រើនអីតែកាលណាច្រើនគ្នាធម្មតាបកូលប្រំដែនធ្វើភៀកគីតែបោះហើយមកចម្រៀងបោះយើងមកចម្រៀងបោះគេហើយនឹកឃើញតែមើលឯណាយកទូរស័ព្ទមកមើលតែឥឡូវហ្នឹងយើងកំពុងតែនៅតាណាហ្នឹងតែទូរស័ព្ទវាបង្ហាញថាយើងនៅភូហាដីខ្មែរណាវាចូលតែដីលាវបន្តិចផងយើងបានស្មានថាណោយើងចង់ចូលបោះគេបន្តិចផងហើយចង់ចូលហ្នឹងគឺថាមនុស្សដែលកំពុងឈរហ្នឹងណាចង់ចូលតែដីគេហ្នឹងមិនមែនបង្គោលទេជុំបីនៃព្រះត្រៃរតន៍ដោយស្ដីគោរពស្ដេចទេវតាក៏ក្រែងក្រែងលែងសពសពកាលមកសក្ការថ្វាយគុំពួកព្រះរាជាគណៈព្រះត្រៃសង្ឃគ្រប់ឋានានុក្រមទាំងអស់ដែលព្រះអង្គមានប្រវត្តិមានក្នុងលាកាសនេះសម្រាប់ពូមពួកអស់លោកជ្រីសារាធិបតីទាំងអស់ដែលមានវត្តមានក្នុងលាកាសតថៃដរសាបុណ្យសិទ្ធពុទ្ធរូបនៅវត្តបលាំងឃុំបំរោស្រុកលាភីខេត្តកំពង់ឆ្នាំងអស់លោកពុទ្ធបរិស័ទទាំងឡាយសិទ្ធនាំគ្នាមកកោតដោយសទ្ធាក្នុងពុទ្ធសាសនាហើយបានកសាងនៅពុទ្ធបដិមាដែលជាប្រយោជន៍ក្នុងសាសនារឿងលើលោកទាំងឡាយទាំងពួងនឹងកើតមកជាគូគ្នាមានប្រយោជន៍ទៅវិញទៅមកព្រះអាទិត្យមានប្រយោជន៍សម្រាប់ផែនដីមនុស្សសត្វព្រះច័ន្ទក៏មានប្រយោជន៍សម្រាប់ផែនដីមនុស្សសត្វទឹកដីភ្លើងខ្យល់សត្វតែកើតមកជាគូជាប្រយោជន៍ដល់មនុស្សសត្វគ្រប់រូបទាំងអស់គ្រាន់តែថាយើងពេលខ្លះទៅបានឃើញពីប្រយោជន៍សារៈនៃវត្ថុទាំងអស់ហ្នឹងដោយតែនាំគ្នាសុបាយរស់នៅជាមួយនឹងរឿងដែលគេបង្កើតរឿងដែលគេបំភាន់ហើយក៏ផ្លេចអំពីការពិតទៅតាមពិតទៅការពិតមានណាតែដឹងជាងយើងទាំងអស់គ្នាខ្លួនយើងនោះដល់ពីព្រះសពញ្ញុតញាណទៅរងញាណណាដែលតែដឹងឥតទេឥតដោះនោះមានទេតែបើដឹងទីខ្លួនយើងនោះអាស្រ័យដល់តែយើងខ្លួនយើងជាអ្នកដឹងជាអ្នកធូបសពនៅវត្ថុគួវត្ថុប្រគួហើយសម្គាល់ដឹងថាសុខអន្តកកំប្រើជីវិតនឹងទៅកំណត់សុខនឹងទុក្ខអាស្រ័យនឹងមាត់អ្នកដតីអាស្រ័យនៅនឹងពាក្យសសើរពាក្យនិន្ទាឲ្យសន្និមត់ថាទាំងអស់នោះជាសុខនឹងទុក្ខរបស់យើងនោះមិនមែនទេធម្មតាសុខនឹងទុក្ខវាស្ថិតនៅលើខ្លួនយើងជាម្ចាស់ហើយយើងជាអ្នកដឹងអូសិនតែយើងអត់បានដឹងពីខ្លួនឯងទេផ្ញើសេចក្តីសុខដីទុក្ខរបស់យើងទៅនៅលើពាក្យសសើរពាក្យនិន្ទាការមានយោសការបាត់យោសការមានលៀបការបាត់លៀបការស្អប់ការស្រឡាញ់នឹងទេសុខនឹងទុក្ខនឹងទេយើងពីមជាទៅមជាទៅរស់នៅផ្ញើវាសនាទៅនឹងមាត់អ្នកដតីនឹងវាមិនបានចំណេញអីប្រយោជន៍ដល់យើងទេព្រោះតែមនុស្សភាសារបស់មនុស្សកើតឡើងព្រោះអព្យាកតាធម៌ខ្លះព្រោះសេចក្តីចំណែនខ្លះព្រោះភាពមោហៈបិទបាំងគ្របសង្កត់ខ្លះ
chỉ bị xe về sao bỏ cọp đòi cái lệ nâng tự đầm đòn mê nhăn cạp tu hồi cà lăng sẽ đây sao miền pro phía dùm đây từ cua bỏ bao hãy cà chỉ tụng xong phía vừa đi ôi khía khía tràn chiết tràn là xong khay mơ đôi cao dễ tiêu toán bông lái miền tự chia sẽ trao anh nâng pra đồ miền bộ phía còn là rương tình ếp chai môn cao ấy hay miền thiếp xe mọt trăng nâng bằng miền thiếp xe mọt trăng tao cả chỉ bê về riêng khi đến xong đòi với cha nâng thả cả chiếc nà nà xong chỉ sẽ trâu xong đầy bóng pha anh cực cực chiến đòi với cha bằng nâng tiêu tốt tam bật tu xa rai bà bà rong bà bô thì sát máu cực cực chiến hay đó là bê tam bật tu máu chiếc trong cao bạn cao chỉ bong thay này bà bà rong bà bô thì sát hơi nó tự bật tu nên bà bà rong bà bô thì sát tiền là hốt đó bà ông bàn tra chỉ bà đồ miên bà phía hơi tự tam bật tu bà đồ miên bà phía tiền trong cao miên ấy slap khuôn tự tự tế hay cho tự khuôn ao vật chay mà hà nở rô rong tốc tơ là sắp ngày nâng đầy khẳng chuyên đó chọc chứ môi nâng trình trang lộ hạc đau nâng trăm cọ đầy đó đầy khẳng sạch đắm chọc chứ môi nâng trình trang lộ hạc đau nâng trăm cọ đầy đó khẳng ba nâng chọc chứ môi trình trang lộ hạc đau trăm thang ngạc đó hay có chương nâng ơ tạ lịch tư trăm chân chàng nông chân chàng lô hạ các đau nâng trăm khóng chân cung đó hay trâu rụng bên sruột nâng thay lạc bị lơ thay lục bị khao mọc lơ thay lục bị lơ mọc khao bị chuyên bị đăng bốc từ mốc tự khao thì rong nâng rộp mơn sàn chân nằm nông nở ruộng nâng bàn nâng khơi thà ạ có sao là cắm cả là nô cà ná cho tơ ở bao giờ phun bàn khơi ti con nằm lấy này cà cà chi mà nô tại đào tập bàn cẩm ná chi mà nô ạt tập hiệp chi mà nô hái pra ạt tập hiệp chi mà nô ao sát nâu nông ạ có sao tràn bài tràn giang mưa đã sập ngay nhưng rừng bất mà cần nôm nô mình nằm kia sắc xa sài triều rừng có sầm quan nằm kia đây đô để rừng mình bất năng rừng mình bất đại về cả làng pru cả bà sa là cam ấy sập bái tới đây ôi vui rừng mình bất năng hô hai chân tư ai còn nằm ba nằm pi nằm về đây ai đó niềm niềm che chọc che hai chân tư chấm mà là sông ở dương thời gian mấy chìm nu nâng miệng ạc thôn này tràn hay pra sẽ chạm về cha ở tràn thì chiêng phạ sẽ ruột về cha vì cha ruột kriết bị từ đây từ cô bỏ bao chìm tích đa xa tầng áo nó ạc miên phao chìm nâng ấy mà tê rừng tầng áo nó việc đất ban đặc luôn ai anh tê và đất nẹ đặt tê miền chất nâng thân hay đốt mình bàn thì đường đặt ọc nông và tôi tại đốt bán có trâu bia và riêng nâng oi mau cực chết cực hộp nâng rồi tập bia đọc sài nông vật đã sẵn sàng nâng mình nghe nâng ruột nha rừng đặt vì dương tập ọc nế chanh nông cái lê khuôn anh chanh như môi nâng đồ sạc hiệp cái đau cả hai để cắt làng pi khuôn anh ai miền sông quan thả rương từng ao nóng trầm trâu đây vì mình men trầm trâu thế rương từng ao nóng và cũng phong ngọc đất dương người ta nhưng kết mơ cả chìm nô nơi đau cả hai rồi riêng phần năng đã hai cho từng rom để bị ba rồi bỏ cam nâng nhăng áp ao về chơi nhăng ruộng trai đề để chan sâu được cay ba giờ phun mọi sự ở vực cả làng tiết tàu vực đau rô riêng nâng bậc bình nà tới chân và nơi sâu mọi dương nâng lại nâng thường mấy nằm khné rô nấu có đau xăm được tiếp lấy chết nâng ở men tên rồi ta bờ mình miên xăm được tiếp lấy chết thế nô miên thêm từ cua bao bao yết chúng ăn
sau sừng đen tụ còn tinh ất miên ngày để cài prai thế để khi nhom gần à mà phím rồi thằng ấy ở miền sệt đây sau Việt Nam pi ca sa ca nên ti ấy ở miền đây bro khơi là riêng đằng ông nó vừa mình bắt miền ấy để trâu dương vô màu cái đầu cái hai vô màu nè chữ cha tục đạn nông luôn để dân đây để mà dạ nên khơi cầu được nhom gần à tham màu vì thầm diệt tra prom đan bên đấy khơi để miền rừng ấy đông ra xem xem hô hay dân đời tam phật tư rừng từng áo các làm việc nhẹ thì mình sẽ bài chất được đó chơi từ thơ tư ai bật thơ hai ban sẽ bài chất của vợ cái thơ từ dương miền tử nè từ hàm khoát kề là ban đông miền chất khóc nếu anh ta dương công tập bay miền sẽ đầy sao nồng nồng rừng vì mình bật nữa rừng vì mình bật dương nè đăng chứ à, tại sao sừng đen bàn ấy mà mình khi ông gần á chứ là xem tới rồ nức thở rướng bụng bận trong tê đôi rương này kìa ấy khi ông gần á lưu bị kì mọt hai tế ra ấy là rương cắt ấy sẽ chỗ đầy kì nó ná nằm nô chết tại sao ta tê thầm đá rồi ta thơ thầm dệt ra tới mình mà nẹ pi ấy tràn tràn khỉa nè ai ta cảm na tràn khné thầm đá bọc cùi bồng đán về phía kia ta bỏ hai mà chìm hiên bỏ dưới mà chìm hiên bỏ kia ai khi ông gần á che bờ rầm mà nuốt đầy tràn pe ta cảm na chồi tới chòng tới đầy kia tràn tới cày lo tới hiên kia ấy mình sẽ bài chết na che ta hàm tới ta dưới ngầm nằm để chồi đầy kia tràn pe chầu pe bị giặt tới hiên kia ấy mình sẽ bài chết ấy chân tới nấy có nó khơi nhà mới thì nó vô tù sập mà mới cả lâu nó dừng bông từ lâu từ ná này từ tù sập về bà hàng thà dưỡng lâu khô hả đây máy đó về chỗ từ đây liêu đây phong bàn mà thà nò dưỡng chọn chỗ vào kiện đây phong chọn chỗ nó cứ thà mà nuốt được cái bông chỗ đó nó chọn chỗ từ đây ghê nó mềm bằng cô lê à rêu bằng cô lê nó đây bằng cô lê nó ta dừng mình từ cho cha ấy rêu bằng cô còn là ta ham mà nuốt của mỗi đau phật bậc cô chưa được biết cái nào về chỗ đầy cái tham đá thì chỗ đầy cái kìm rồi riêng mà dương bên sạc kì vàng dương sạc mày hay dương tâm mơ liều vắng nên chẳng nu biên tật trâu ấy riêng đang mơ khởi nè sao từ riêng đang mà nuốt trai o cho mũi riêng mình bật ấy có cái đau cả hai mũi riêng mình bật chẳng đẻ ai khá đó có tha thế bọn cái ao từ mưa tập rung đá nên mưa tới chậm bay từ về nhà đừng khát đừng chờ nén tề đừng khát đừng chờ nén hôm nay về nhà tề đây không ai dưới hôm nay chờ nén vì nam máu tặng vì phần mà hà nó cô mà tôi là sập ngày nè bà răng cù vi ai phần năng thay phần năng ai tập cung thế đừng khát đừng chờ nén hôm bạch như vậy tề đang tập khát máu tặng vì ơi mà hài hôm nay chờ chờ nén để anh đã được cái tục ai phần á dừng mưa tập phần đông đây bạn ta dừng ham được kia dưỡng của mối nè đã chỗ đầy kia nè tù sắp vừa bà hai anh thả dưỡng bình nắng của bốn đất nóng đầy kia dân trong cái đá có thật nò dưỡng trong chỗ kia đầy phần trong chỗ nó cứ mà nuốt ha mình bà cô lê đằng ngay bạn ta có cá chỉ riêng chút nè dân đây rồi một tia trên đó ngập là ngọt tới cá riêng khó mò chỗ lên ha để sân trầy nè rừng nó sừng trai nâng tam bích sọc thả la bò để vắt nâng sả la nâng mọi chồn chân móc bay khai hai con sợ nâng sả la nâng nô ngay mà nẹ pin nẹ mà ngay mà nẹ pin nẹ chẳng thể đó là ngay nâng chạy đam ấy thức thầm mà dê tra dưới một thư tầm nào đó là lại nâng và trái chuộc chia bột bò sát nâng nâng tần nâng nâng về chóp bà đồ vên bà sát bà cô đó nó chóp sẽ là riêng nâng khi ông còn án mà phiếm chương môn tới đó thì môi nâng trong càng nghĩa của quạt bàn chương tới đó nâng tới khơi sẽ là nâng hơi gồm mình mọt mình câu ấy tế nó khơi là chăm sập rập nó dụ sẽ là thưa vị thi trên trái tư bàn vừa chụp chân hai mùi nâng nhà thô đang đây dù vai sốc sẽ vai khai đây nâng khai sẽ tương trái nâng đó là rập
รับกิจการนั้นแม้จะปรับเต้าจำจำนวนสายข้อขมอยนั่งบ้างผมดันปรับเต้าสอบไงโจตปีใบเนี่ยเนี่ยดอกไงนั่งบ้างแต่จิตใบจะบกพร้อมผมดันนอนในโจจิตมาเพย์เนี่ยนอนแล้วโจจิตมาเพย์เนี่ยนั่งเต้าก็จากวิบากคายลบปรับแต่ปกติมันจะมนจังเตอร์รู้ใครรู้ในกิริยจอมปะตำนาปกติมันจะกับเอาเธอตำนาบานถึงมกเดียดดังไงถึงมาปรับไอ้ดำมาบากคายติดเจ้าท่านสังไตรนะท่านไอ้ดำเอ้ยโจลแมนนั่งนะแมนโจลเลนได้ขมอดนั่งหมอดแมนเต้นได้ไอ้ปะโมลละอ้อมว่าโจประมาณเนี้ยปะโมลมอดจิตมาเพย์จิตมาเพย์ไม่ใจใจนั่งนายทอนั่งไอ้ดำมาบาคันก็โลกปรับถ้ากมทอดไอ้ตกเกิดแต่อยู่ไอ้ขมเองใส่ใส่กมมกมมนั่งพ้องนั่งคณีเกิดนึกมาคีกมทอดกมพ้อไอ้ขมอยน้องกูไปโจลได้ทำไมปลีจับผมกูเพี้ยตื้อไปไอ้คลาได้ทำไมแต่ปลีมาปลีอย่างขมอยน้องไปโจลมาสั้นอ่ะไอ้รอบจำนวนสั้นประมาณตอนที่โจมมาอ๋อตั้งก็หาวมาจิตมันเนี่ยมวยมันเนี่ยมวยนั่งก็จังอ๋อตั้งดีตอนที่จังอ๋อบันทมาจังมาใครเปล่าวิเฮียต่อไปนั่งไปจะมองจิตผมเปิลบันขมอยนั่งไปจังอ๋อจิตมาไปเนี่ยน้องมาตอนที่ผมมาอ๋อเสียใจโยยายนั่งมาตอนก็หายแล้วก็จังได้จังอ๋อได้จูบหายก็จังอ๋อได้จังได้ก็เธอดำนาตอนเปล่าวิเฮียตอนเปล่าวิเฮียมองดับปียุบตอนลงเวงtau sang ngay long ve nó ngày nắng nó màu muối chiên nè chẳng tới hôm nay ở ven ngay vùng muối ngay đắp pi khẹt nè vùng muối ngay đắp pi khẹt để bom ôn chia po rót dương nơi tam prong đan chiên phai sẽ muối mơn nè nè bàn chuột chẳng được pi cái bông chàm tè nó hốt màu bị chọc nè thầm diệt ra nơi nè nè khẹtโอ้สัตว์จังเตยโหหายจังเตยจังบันดาเรื่องดังลายตึงปวงจะได้ปิดอย่างนั้นไอ้เยอะนักชื่อชาติมวยเรื่องมันปิดนั่งแต่เรื่องมันปิดเลยโลกนั่งบนเมียนจราบแบบจราอย่างนะธรรมดาเยอะจะรถตามาเรื่องมันปิดนั่งมันตอนเด้นะทางเรื่องปิดมันปิดพอเนี่ยดัดเตยเด้นะยังดังเชื่องกี่มันตอนเด้เรื่องตะกี้ปงกาลเรื่องตะกี้จังเอายืนใบปะสามกี้คืนชลุกประแจงประตึกเปี่ยสิ่งใดเรื่องขมายขมายนั่นคือท่ามันเดี๋ยวเรื่องตะอ้าวสัตว์ตะกี้ปงกาลนำไปเอาขยงกันนาทมาแต่ประแจงประตึกเปี่ยสิ่งใดอยู่มวยออกดุกเนี่ยปวดบ่อสัตว์ไอจีบเสียจีมวยขมายยืนจนรวมจีดหนึ่งไอบุขยงกันนาทมาดังฐานน้องวิจิบักกลว่าคือผมกล้าเอายืนประแดงประเตอร์คณีหายยืนแต่ประแดงประเตอร์คณีเตี้ยเบื่อรัตหายหูเชียดยืนน้องเอาเบื่อติดตียอมยีโดยเด็กจังบานนั่งอ่ะเจ้าบานนึกคืนนั่นเต้เหมือนชายเหมือนตอบเหมือนไอ้เต้ตามตำนาเต้รัวโลกต่างหลายจำตกนะบกเปะบรอเชียมเชียมจิกขมายเยอะนะสกจัดไอ้กิกัดบานสกจัดบ่งโหเชียมดังใบดอกดูเอาแต่ปฏิจิตบานซับซ้อนแต่เพียบสุดเทระเพียบไปยืงกรอนดัดรอมาเกจีมามัดปีมัดดอกดูไอ้สกติไปสามตรานอกเกจีแต่มีแต่ขาดเองมันยังแล้วยังมือมาวกมนมือได้ยืงเจตแต่ชื่อเรื่องเกี่ยวกับดัดท่าสกติกัดใดกัดไอ้ยืงมันชื่อเกี่ยชื่อเกี่ยยืงมันจังเธอไอ้สกติยืงจะลาจอดคลาสนั้นจังดอดผมพลานอักเกียจังกุมติดนี่กุมติดนู่เองจังเต้าโปรตะไฮท่าสกเตชื่อจะลือตะกัดใดดอดตะเปยยืมว่าอัดมีนบัดตะบัดใดไอ้กิตุกปรังตุกไอ้ยืมปนน้ายืมไทยตะปนังเต้าเตรียมเตรียมมาไว้งูอัดบานได้โปรใดสมทั้งไงยืมจีอีดได้ทราบน้องขี้มันเอากระดาษกระดาษตามปรุงได้เราตะเลียจะน่าไอ้ยังว่าอดำในจังแต่นู้ยังไปตะลีตะลีนะยังมาต่อยืนแต่ใจคือช่วยนู้ตามปุ่มได้ในเชิญแต่ไอ้ไทยปนน้องไอ้ตะกงแต่เธอไม่เอาแต่เชียดยืนกับมันสักสัตว์เพียบสัตว์เทระเพียบกรรมเมียนสังเครียมแน่เนี่ยดังการตอน
ស្រុកទេចលាចលចេះតែថាសង្គ្រាមនោះវាស្រួលហើយនាំនេះចង់កើតសង្គ្រាមចង់អីយ៉ាងទៅប៉ុន្តែដល់កើតមែនតែនទេដឹងអ្នកណាស្លាប់អ្នកណារស់ទេពិបាកណាស់ហើយលីកជឿរត់មិនស្រួលទេលោកទាំងឡាយគ្រប់គ្នាយើងមើលសង្គ្រាមសប្តាហ៍ថ្ងៃប្រទេសធំធំនៅកំពុងធ្វើសង្គ្រាមហ្នឹងមើលមានតែស្រួលអីអ្នកណាមានពេលទៅរកទទួលទានលក់ដូរអីតំណែងទិញចូលអីខាតសក់គ្រប់បែបយ៉ាងហើយប្រទេសយើងមិនទាន់ទៅកើតប្រទេសអ្នកមានទេណាប្រទេសយើងនៅមានកម្រិតឡើយហ្នឹងអញ្ចឹងហើយយើងនាំគ្នាបតិចប្រអាក់ទៀតវារឹតតែយើងនឹងសោកសៅទៅទៀតអញ្ចឹងបានធ្វើម៉េចសូមឲ្យជនរួមជាតិបងប្អូនខ្មែរគ្រប់រូបនឹងមានចិត្តអធន់និងខ្ពស់ហើយមានវិចារណញាណក្រែងលោតែយើងធ្លាក់ក្នុងអបាយកលដែលគេរៀបចំទៅធ្វើឲ្យយើងបែកបាក់គ្នាឈ្លោះប្រកែកគ្នាហើយហងទៅជាក្អែកក្អែកទៅជាហងរំកើតដែររាជសីទៅជាកូនជ្រូកកូនជ្រូកទៅជារាជសីរំកើតដែរនឹងនាគទៅជាពស់ប្លិតពស់ប្លិតទៅជានាគរំកើតដែរហើយយើងសប្តាហ៍ថ្ងៃអត់ជឿអ្នកណែឃើញនេះច្រើនតែជឿអ្នកថាដល់អ្នកថារឿងថាមាត់វាមានលបងអីចេះថាទៅរឿងមកចាអាមទៅថាឲ្យបានមួយគីឡូក៏ទៅបានមិនយ៉ាងណោះនឹងប៉ុន្តែដល់តែរឿងពិតបើថាមហាត់គឺវាមហាត់ហ្នឹងអ្នកឃើញគឺថាមហាត់គឺថាមហាត់ហ្នឹងបងគាត់មិនចេះថា2ហាត់3ហាត់ទេប៉ុន្តែអ្នកមិនឃើញចេះតែថាទៅ1គីឡូ2គីឡូអីចឹងទេហ្នឹងចឹងប៉ុន្តែរឿងមកទឹករឿងមកទឹកនេះចេះតែនាំនេះថាកើតបាន100គីឡូដីអីចឹងទេចាំបានថាគ្រប់យ៉ាងទាំងអស់នៅលើវិចារណញ្ញាណតែយើងមិនមានវិចារណញ្ញាណថាចេះតែបារម្ភបារម្ភថាទេបក្រណសម័យកាលយើងនៅសប្តាហ៍ថ្ងៃហ្នឹងមនុស្សខ្មែរយើងនិយាយលែងចង់ស្ដាប់គ្នាដែរហើយដល់តែនិយាយលែងចង់ស្ដាប់គ្នាទៅហើយចុះអានេះទាំងកើតមួយថ្ងៃម្សិលមិញឬក៏នៅក្នុងពោះឡាយឬក៏មួយឆ្នាំពីរឆ្នាំ7ឆ្នាំនោះដល់ធំឡើងអនាគតរស់ក្នុងសង្គមបែបណាទៅបើសិនតែយើងជាជនជាតិខ្មែរនាំគ្នាលែងចេះប្រើក្រមសីលធម៌ជីវធម៌ក្នុងការដោះស្រាយវិភាគវែកញែកអីចឹងទៅហើយពេលខ្លះការវែកញែកមិនត្រូវទេខុសពីការពិតហ្នឹងខុសស្រឡះទៅបងខុសស្រឡះហ្នឹងបងហើយជួនកាលបណ្ឌិតទៅទៀតណាអ្នកវែកញែកមិនដែរដល់ថាបណ្ឌិតក៏ដល់ដល់ទៅវែកញែកពីរឿងខុសការពិតហើយចប់ហើយអញ្ចឹងបានពាក្យបុរាណនោះថាបណ្ឌិតល្ងងប៉ុណ្ណឹងរៀសល្ងងបញ្ហាទៅទៀតនាំនេះគិតមើលអានឹងអញ្ចឹងព្រោះថារឿងពិតគឺថាសេចក្តីពិតគឺថាពិតអញ្ចឹងហ្មងប្រកែកបានហាមិនកើតអីទេប៉ុន្តែភាពពិតនៅតែភាពពិតចឹងពេលវេលាអ្នកប្រសោតភាពពិតហើយភាពពិតវាអ្នកបញ្ជាក់ភាពពិតរបស់វាហ្នឹងមិនមានទៅយករឿងកំតែយើងនឹកឃើញថាក្រំតែយើងឮហើយថាកំតែយើងមើលហើយថាទេតែហ្នឹងគឺថាចាប់ហើយហើយកិច្ចការងារក៏ដោយរឿងស្អីក៏ដោយត្រូវការភាពប្រកបជាណាព្រោះយើងខ្វះភាពប្រកបជាទេនាំគ្នាទៅតែចោងចាមតាមតែកិច្ចាក់តាមតែកញ្ញាហ្នឹងងប់ហើយប្រទេសជាតិយើងលែងមានសណ្ដាប់ធ្នាប់ហើយហ្នឹងហើយយើងស្អប់ស្រឡាញ់យ៉ាងម៉េចទុកក្នុងចិត្តបើគេថាស្អប់កុំឲ្យបាញ់ស្រឡាញ់កុំឲ្យខ្ចីណាបុរាណលោកទុកមិនដើទុកពាកហ្នឹងឲ្យយើងមិនណាព្រោះស្អប់អ្នកណាក៏ដោយទុកក្នុងខ្លួននៅហ្នឹងហើយមិនទៅបញ្ចេញអីទេបាទបានចំណេញឲ្យវិញទីពីបង្កើតសត្រូវកាន់តែច្រើនឡើងដល់ដល់កាន់ណាសត្រូវកាន់តែច្រើនឡើងយើងកាន់តែបន្ទុះសារាយអីកាន់តែក្តៅក្រហាយសន្តិសុខខ្លួនយើងក៏កាន់តែបាទថ្ងៃក្រោយទៅមានការត្រូវទៅពឹងសត្រូវវិញពឹងឡើងបានមកគេដឹងថាយើងស្អប់គេទៅហើយនឹងអញ្ចឹងដូចអ្នកស្រុកខ្លះស្អប់មេភូមិអញ្ចឹងណាស្អប់ហើយជេរមេភូមិដល់ថ្ងៃទៅសញ្ញេប្លង់ដីឲ្យមេភូមិសញ្ញេមេភូមិអត់សញ្ញេឲ្យនៅមកពីអីស្អប់ហើយដឹង
ក៏ស្អប់ក៏ស្អប់ទៅទុកតែក្នុងចិត្តទៅថ្ងៃណាត្រូវព្រើគាត់ត្រូវតែមានបបាក់អីណោះមរានោះថាស្អប់ក៏មកបាញ់ហើយស្រឡាញ់ក៏មកខ្ចីរឿងខ្ចីនេះមួយខ្ចីអីក៏ដោយមួយថ្ងៃទេបើមានមួយថ្ងៃគាត់ចាំមិនបើខ្ចីយើងគាត់ចាំស្អែកហ្នឹងបានបាត់ទៅនៅគាត់វាអត់មានមួយថ្ងៃទេហើយទៅទុកយូរទៅមួយថ្ងៃកើតមួយឆ្នាំឆ្នាំកើតពីរឆ្នាំមើលមុខគ្នាលែងត្រូវតែហ្មងអាហ្នឹងបកកើតទៅត្រូវទៀតឆ្លាញ់គ្នាអស់វិចិត្រហ្នឹងកើតទៅត្រូវអញ្ចឹងបានរឿងខ្លះព្រោះតែការពិតមិនពិតច្រឡំគ្នាមួយរឿងមិនពិតហ្នឹងនោះចូលចិត្តតែឆ្លោះគ្នាអីហូហែអញ្ចឹងទៅស្មើពេលខ្លះអស់សំណាយខ្លះអណិតខ្លះអញ្ចឹងទៅសំណាយត្រង់ថាមនុស្សដែលបង្កើតរឿងមិនពិតគាត់កំពុងតែសប្បាយជាមួយរឿងមិនពិតហើយគាត់ចេះតែដើរចោតទៅថាអូនោះបោកប្រាស់នោះកុហកនោះកំភាន់នោះជាតួជាអីប៉ុន្តែតាមពិតទៅគាត់កំពុងតែបង្កើតអារឿងមិនពិតហើយសប្បាយជាមួយនឹងរឿងមិនពិតហ្នឹងដែរហើយអ្នកដែលកំពុងតែចាញ់បាយកលមនោគមជាមួយរឿងមិនពិតហ្នឹងដែរក៏នាំគ្នាឆោងឆាងតាមរឿងមិនពិតហ្នឹងដែររហូតដល់ណែកើជារឿងជារាងដែលមានមិនចេះចប់មិនចេះហើយពេលខ្លះតែយើងអភ័ព្វអញ្ចឹងដែរគាត់ដោយសារប្រជាពលរដ្ឋយើងមិនមែនថាជាមនុស្សអាក្រក់ទេគ្រប់គ្នានឹងសឹកតែមនុស្សល្អប៉ុន្តែអ្វីដែលមកមិនល្អគឺថាការពេកពេកដោយការខ្វះគិតខ្វះការពិចារណាតែលើលោកនឹងនរណាទៅស្អប់ផែនដីខ្លួនឯងនោះនរណាទៅស្អប់ជាតិសាសខ្លួនឯងប៉ុន្តែពេលខ្លះទៅយើងវាមូបាំងទៅឬក៏ថាចាញ់កាសអូទាញរបស់គេទៅទៅយើងនឹងស្ថិតនៅក្នុងភាពក្តៅក្រហាយហើយមើលមុខគ្នាមិនយល់អញ្ចឹងបានដែរក្នុងបទពងសាវតាខ្មែរភាគមួយណាឥឡូវគេសូត្រតែបទក្រោយមកទេបទថ្មីមកបទមួយទៀតនោះគេលែងសូត្រណាបទនោះក៏ទុយបទនោះចង់បញ្ជាក់ថាណែខ្មែរអើយចូលចាំជាក់ថាគ្មានបរទេសណាអាចស្រាយបញ្ហាសិលធម៌បានមានតែខ្លួនយើងព្យាយាមតាំងចិត្តមេត្តាសន្តានកន្លងធម៌ព្រំវិហារបានជាតិយើងសុខសាន្តអំណាចនៃកម្ពុជាបានន័យថារឿងសិលធម៌របស់ខ្មែរនេះមិនអាចយកបរទេសណាយកមកលុបដៃបានទេដោះស្រាយមិនចេញទេក្រៅតែពីខ្មែរយើងណែជាអ្នកដែលដោះស្រាយគ្នាយើងគឺចាប់ផ្ដើមពីខ្លួនយើងនឹងចាស់ទុំប្រើសុជីវធម៌ជាមួយនឹងជំក្មេងជំទង់ក្មេងជំទង់ប្រើសុជីវធម៌ពាក្យសម្ដីជាមួយក្មេងកុមារាកុមារីក្មេងកុមារាកុមារីប្រើពាក្យអានលហែមទន់ភ្លន់ជាមួយនឹងក្មេងតូចតូចអញ្ចឹងបានការប្រើពាក្យផ្អែមល្ហែមទន់ភ្លន់នឹងវាវិលចុះវិលឡើងមកធ្វើឲ្យសង្គមយើងទៅជាសង្គមដែលមានសុជីវធម៌កន្លងធម៌ឡើងវិញមកបានខ្ញុំបានមានអញ្ចឹងដែរពងសាវតាខ្មែរនោះក៏បានបញ្ជាក់ទៀតដែរថាខ្មែរអើយចូលចាំជាក់ថាជាតិខេមរាធ្លាក់អាប់អោនទឹកដីខាតបង់លិចលង់សិលធម៌ពុទ្ធសាសនាកូលបរទេសឈ្លានពានជិះជាន់រឹបអស់លួចប្លន់ប្រទេសយើងគ្មានប្រណីហោហាយទៅទៀតបាត់នឹងរហូតដល់កតីទី2ហ្នឹងបានខ្មែរអើយចូលចាំជាក់ថានឹងតាមពងសាវតាជាតិខេមរាធ្នប់តកែតកើក៏ដែលបាត់អស់អ្នកចេះសូត្រអស់ទៅសពថ្ងៃសាលាក៏មិនឃើញមានបំរៀនមានអីចឹងតែទៅសុទ្ធតែຕົកបណ្ដាំឲ្យយើងនៅក្នុងនឹងទាំងអស់យើងតាមគ្នាមើលប្រឡងអាពាកបណ្ដាំតូចតូចផុសគាត់នឹងដល់អញ្ចឹងទៅវកោជីវឹកវោពេញតែទឹកពេញតែដីអញ្ចឹងទៅមានតែគ្នាច្រើនអី66ដណ្ដប់លៀនអ្នក7ដណ្ដប់ទលៀនអ្នកហ្នឹងហើយបើកំហឹងដាក់គ្នាម្លឹងម្លឹងវតចលាចលមិនកាប់សម្លាប់គ្នាម្ដងទៀតទេយើងគិតមើលមើលតែពាកសម្ដីតកោះបោះបោកំហឹងដែលនាំគ្នាបទុះសារាយគ្នាតតឹងតតែកអត់ហេតុអត់ផលណាយើងសាមើលបើសិននៅបដោយកើតភាពវឹកវរម្ដងទៀតມັນគេស្លាប់គ្នាស្លាប់គ្នាអីដូចលោកបតទៀតទេយើងចាំបាច់តែ
ថាកាលខ្មែរក្រហមខូខើអីរាល់ថ្ងៃនៅតែខូខើអញ្ចឹងដែរហ្នឹងប៉ុន្តែគ្រាន់តែថាមានច្បាប់មានអីការពារទៅវាមិនសូវគាត់ថាច្បាប់បើកសេរីផងដូចលោកពតផងចោតតែខ្មាំងសម្លាប់ចោតតែខ្មាំងសម្លាប់យីរាល់ថ្ងៃដូចគ្នាតែចោតតែក្បត់ជាតែម៉ាត់សម្លាប់ខ្ទេចខ្ទីអស់បើកុំមានច្បាប់មានអីហ្នឹងហ្នឹងហើយម៉ាច់អីទេមនុស្សតែឆ្លោះគ្នាហើយគ្មានណាខុសទេសឹងចង់ត្រូវទាំងអស់គ្នាតែតែហើយមានតែត្រូវអីរឿងទាំងអស់ឡើងយើងសិតតែប្រយោជន៍ជាតិផែនដីតែមួយប៉ុន្តែយើងប្រើចន្ទៈខុសគ្នាឆ្លោះបកកាយគ្នាទៅវាអត់ចំណេញអីទេផលប្រយោជន៍ជាតិរងរឿងអាស្រ័យទៅបានការសាមគ្គីគ្នាប្រជាពលរដ្ឋមួយតិចច្រើនមិនសំខាន់ទេសំខាន់ឲ្យប្រជាពលរដ្ឋចេះមានក្រមសីលធម៌សុជីវធម៌កម្លាំងសាមគ្គីហើយមានភាពចេះដឹងឲ្យច្រើនតែឥឡូវក៏មានការបារម្ភដែរយុវជនយើងនោះលះបង់ការសិក្សាក៏មានចំនួនច្រើនខ្លះចូលសិក្សាមែនប៉ុន្តែសិក្សាលំលំបានចូលសិក្សាឲ្យស៊ីជម្រៅមែនតែនទេហើយខ្លះក៏បានសិក្សាដែរប៉ុន្តែមិនបានគិតផលប្រយោជន៍ជាតិអីឡើយតែគិតផលប្រយោជន៍គ្រួសារខ្លួនជាធំជាងប្រយោជន៍រួមអញ្ចឹងទៅរហូតដល់ពេលខ្លះធ្វើឲ្យសង្គមយើងវាទៅជាបែកបាក់រ៉ាំរ៉ៃអាស្រ័យតែផ្នែកគណិតម្នាក់ម្នាក់ឬក៏កំតិចកំទីទូទូដែលនៅក្នុងចិត្តរៀងខ្លួននឹងសមមកយូរហើយហើយកាលណាអត់ចេះនិយាយគ្នាចូលសន្តិភាពផងតាហាឡើងអាមឹងឯងហងហើយវាមានអីទៅស្ដាប់គ្នាបានទៀតមិនអញ្ចឹងទៅទៅចរចារកដំណោះស្រាយណាចេញវាមានតែកំហឹងទល់កំហល់យូរយូរសល់តែខ្មោចហើយផេះទេតដើមដីណាតដើមដីឥឡូវតែចាំតវ៉ាយកខេត្តប្រមាណពីថៃមកវិញតយកខេត្តប្រមាណពីវៀតណាមមកវិញតយកឲ្យពីណានៅបើនៅគ្នាប៉ុណ្ណឹងអ្នកឆ្លោះគ្នាចង់តែស្លាប់គ្នាទៅទៀតហ្នឹងយកដីមកធំយើងហ្នឹងយកឲ្យពីណានៅរងថ្ងៃហ្នឹងគិតមើលយកទៅយកមកឲ្យខ្មែរនៅប៉ុន្តែខ្មែររងថ្ងៃស្រឡាញ់គ្នាប្រមាណអ្នកឲ្យមកឃើញមុខគ្នារហូតតែជាអញ្ចឹងនោះជារងថ្ងៃមានដឹងលោកមានដឹងមិនលោកអីមានដឹងព្រះមានដឹងព្រះមានដឹងប្រែតមានដឹងមិនប្រែតមានដឹងព្រាយព្រាយទេស្អីក៏ជាតែមែនតែនទៅឆ្កែក៏ជាឆ្មាក៏ជាគូក៏ជាមនុស្សក៏ជាអ្នកតូចអ្នកធំត្រីរាជការក៏ជាត្រីសង្ឃក៏ជាជាគ្រប់តែគ្នាហើយឆ្លោះគ្នាលែងស្រឡាញ់គ្នាហើយទៅយកដីឲ្យពីណានៅណាឥឡូវគិតមើលចង់ទៅយកដីកម្ពុជាក៏មកវិញចង់ទៅយកដីវៀតណាមយកដីនៃកូសាំងស៊ីនយកដីសេរិនយកដីនៃខ្មែរលឺនោះប្រមាណខេត20ជាងខេត្តឯក្រម20ជាងខេត្តកោះប្រមាណនឹងយកឲ្យពីណានៅបើគាត់នឹងគ្នា7ដល់10លានឆ្លោះគ្នាសឹងតែហើយគ្នាជា4ជា5បាក់ដែរនឹងបើគេចម្រាញ់មនុស្សបាននោះនៅដឹងប្រមាណបាក់ប្រមាណក្រំទេហើយទៅយកដីបណ្ណាយកឲ្យពីណានៅតែប៉ុណ្្នឹងសាមគ្គីគ្នាឲ្យតែល្អទៅភ្នំយើងនៅមានទេទលេយើងក៏នៅមានសមុទ្រក៏នៅមានតែដីបើប៉ុណ្្នឹងប្រឹងធ្វើឲ្យតែល្អហើយស្រែខ្លួនឯងប្រឹងធ្វើឲ្យតែល្អទៅស្អប់វៀតណាមមិនដែរស្រែខ្មែរចាញ់ស្រែវៀតណាមហើយស្រែវៀតណាមស្មើធីងធ្វើល្អណាគេផ្ចិតផ្ចង់ណាតែដីយើងស្រែតែ3អង្គកសោះមានទៀបមានខ្ពស់មានទៀបមានខ្ពស់យើងអត់ចេះធ្វើឲ្យស្មើនោះស្មើញុកញុកអញ្ចឹងទេហ្នឹងហើយតែយើងស្អប់គេតែពេលខ្លះយើងក៏អត់បានណែមកចំណិតណាគេទេដូចណែខាងថៃសប្តាហ៍ថ្ងៃយើងថាយើងគាត់បើជាងគេអន្តែអត់ទេរបៀបរបបគេបើគាត់បើជាងយើងបើថាចូលដល់សាលបើថាស្ងាត់គឺស្ងាត់ហ្នឹងបងយើងជួងកាស្ងាត់តែមាត់តែដៃចិច្ចទូរស័ព្ទប្រព្រឹត្តប្រព្រូងអញ្ចឹងទៅរបៀបយើងចាញ់របៀបគេយើងទទួលស្គាល់ការពិតអញ្ចឹងដែរការដែលគេមានរបៀបគេក្រាន់បើជាងយើងអញ្ចឹងណាដែលយើងចេះជីក្មេងថាអត់របៀបប៉ុន្តែពេលខ្លះយើងអត់របៀបតែហ្នឹងយើងមែនតែនទៅយើងទាំងអស់គ្នាហ្នឹងគឺថានៅចាញ់គេច្រើនណាស់អញ្ចឹងហើយឡើយតែខំប្រឹងឆ្លោះគ្នាបន្ថែមទៀតអាហ្នឹងអវាំងសារោហើយដាំក្បាលចុះក្រោមហើយជើងឡើងលើដែរមិនទេរឿងភាពវិជ្ជចម្រើនរុងរឿងថាគ្រួសារនឹងរុងរឿងទៅបានសែនខ្សានទៅបានគឺថាគ្រួសារមានសុភមង្គលសិនបើចង់កាត់កិច្ចការងារធំវាបានចម្រាច់រាល់ថ្ងៃមានសុភមង្គលសិនទៅតែប្រទេសជាតិមិនទាន់មានសុភមង្គលផងនៅតែឆ្លោះបកកាយគ្នាអត់ដឹងទិសដឹងតំបន់ទេអានឹងដូចមនុស្សស្រឡាញ់ប្តីអញ្ចឹងណាហើយប្រចាំប្តីខុសរឿងអញ្ចឹង
យើងសងថ្ងៃអញ្ចឹងស្រឡាញ់ជាតិបណ្ដាប្រចាំប្រទេសជាតិខុសរឿងអញ្ចឹងហួងហើយប្រទេសជាតិខុសរឿងដោយតាជួងកាលប្តីទៅណែធ្វើការគាត់ថាតាមផ្លូវឡានបែកកង់អញ្ចឹងទៅមកផ្ទះមិនទាន់អញ្ចឹងទៅពីណាជិតផ្ទះតែខ្សឹបតែណោះអញ្ចឹងប្តីហ្នឹងដប់ស្រីនោះក៏មកផ្ទះអញ្ចឹងប្តីមកវិញអាបែកកង់ឡានហើយតម្រាំតែមកដល់ផ្ទះយកប្រពន្ធមិនទាន់សួរផងមកដល់បើតាទ្វាផ្ទះពីកំភ្លៀងបាត់ហើយទៅដប់ស្រីឯណាហើយអារឿងមិនពិតសោះនឹងជាគេប្រាប់សោះជួងកាគេប្រាប់ចង់ឲ្យយើងបែកបាក់ជុំកាលប្រាប់ព្រោះតែគេលេងសើចផងតែបានតែយើងជឿមិនតាមបានសួរប្តីប្តីអាមួម៉ៅបែកកង់រហូតតាមបានមកដល់ហើយប្រពន្ធផ្ទះពីក៏ភ្លៀងទៀតលេងនេះបង្ហើយចុងក្រោយដឹងរឿងពិតអញនិយាយលេងតែឲ្យលេងមែនតែនអាហ្នឹងអញ្ចឹងយើងសំងាយស្រឡាញ់ប្រទេសជាតិដែរប៉ុន្តែជុំកាលរឿងគាត់ពិតបើណានាមនេះតែឆ្លួសដូចតែប្រពន្ធប្រចាំប្តីខុសរឿងអញ្ចឹងប្រពន្ធប្តីណាគ្រូបាអាចារ្យអាត្មាប្រឧបជាលោកមានបន្ទូលមកថាបើរឿងប្តីប្រពន្ធណាបើគេមកប្រាប់ថាប្រពន្ធមានប្រុសថ្មីឬថាប្រាប់ថាប្តីមានប្រពន្ធថ្មីយើងជាប្រពន្ធឬជាប្តីអ្នកស្ដាប់នឹងកុំអាលជឿគេអត់ឯសាយគេសិនតើអត់ទេប្តីខ្ញុំល្អណាស់អញ្ចេះមួយព្រោះថាកុំឲ្យគេដឹងថាយើងអត់ទុកចិត្តគ្នាមានការអីពិតមិនពិតសើបឲ្យដល់ទីតាំងគុំតដឹងឯងបើគេមានផិតក្បត់មែនគុំតតាមទាន់ឯងប៉ុន្តែអាជាបឋមកុំអាលជឿគេសិនព្រោះវាមានរឿងទៅថាចេះតែថាប្តីបងឯងមានស្រីប្តីបងឯងមានស្រីប្រពន្ធពិតតែឆ្លោះដល់តែប្តីធំបានលែងបានតែ3ខែអាអ្នកមកខ្សឹបថាប្រពន្ធតែប្តីមានស្រីហ្នឹងហើយតែបដៅប្តីយើងនោះនៅកាលបិចផុសគេទេហើយយើងអត់ស្គាល់ល្បិចគេចេះតែតាមតែគេចាក់ទៅចេះតែហក់លោតទៅអាហ្នឹងមែនទេមិនចំណេញទេអាហ្នឹងប៉ុណ្ណឹងទៅយកសម្ដែងសម្ដាលមួយបងប្អូនហើយបានគ្នាល្មមស្រួលហើយស្ងប់ស្ងាត់ល្អមិនសូវបច្ចេកចេកចាចពេកគ្រូរត់ទឹះតំបន់ឃើញដែរគ្នាច្រើនសំខ្លោចទេវាខ្លះនោះគ្នាល្មមទៅស្រួលកិច្ចការងារអីក៏ស្រួលដែរជាងមានប៉ុណ្ណឹងដាំផ្ញើសួរសុខទុក្ខបងប្អូនអស់ចាំបញ្ចប់សូមប្រសិទ្ធពរជ័យសិរីមហាប្រសើរជូនដល់អស់លោកពុទ្ធបរិស័ទគុណាគុណម្ចាស់ទាំងអស់សូមបានសង្ឃកបជួបប្រទេសពុទ្ធពរទាំងឡាយ4អាយុវណ្ណៈសុខៈពលៈសម្បត្តិនោះទេវតាព្រះនិព្វានទុកិតការប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដើម្បីខ្លាចទៅជាបការៈតទៅឡើយ